ទម្លាប់តូចៗប្រចាំថ្ងៃអាចបំផ្លាញជីវិតគូសង្សារឬប្តីប្រពន្ធបានដល់ថ្នាក់លែងនិយាយរកគ្នាពាក់មុខយកដាក់គ្នាឬលែងលះគ្នាក៏មានដើម្បីជៀសវាងរឿងនេះសូមកុំធ្វើរឿង8យ៉ាង1និយាយដើមដៃគូស្រីៗអាចមានទម្លាប់នេះនៅពេលពួកគេនៅជាមួយមនុស្សដែលចូលចិត្តនិយាយដើមគេហើយភាគច្រើនមិនសូវសម្បូររឿងល្អប៉ុន្មាននោះទេ2គិតតែចំណុចខ្សោយការប្រៀបធៀបដៃគូរបស់ខ្លួនទៅបុគ្គលឬសង្សារឬប្តីប្រពន្ធរបស់មិត្តភក្តិតែចំណុចអាក្រក់អាក្រក់ជាការសន្សំរឿងល្អកកទុកក្នុងចិត្តថ្ងៃណាមួយវានឹងផ្ទុះជាចំនួនជាមិនខាន3មិនគិតពីអារម្មណ៍ដៃគូរឿងអាក្រក់អាក្រក់នោះណាក៏មានដែរខុសត្រង់ថាតិចឬច្រើនតែប៉ុណ្ណោះការជំងឺទូឯកឬកថាខ្លួនឯងល្អពេកជាសញ្ញាប្រាប់ថាអ្នកត្រៀមខ្លួនរស់នៅម្នាក់ឯងអស់ហើយទៅបើមិនចេះកែទម្លាប់ទាំងនោះ4ចាប់ផ្ដើមឆ្លោះវាយតបស្រីៗទំនងជាសម្បូរបញ្ហាលើកឡើងជាបរោះបរោះចង់ឲ្យស្ថានភាពស្ងប់ស្ងាត់ពេលស្រីៗធ្វើអ្វីតាមអារម្មណ៍នឹកឃើញដូចជាចង់ស្រែកឬប្រើពាក្យសម្ដីធ្ងន់ធ្ងរដែលអាចបង្កជាជម្លោះការលើកដៃលើកជើងវាយតបដើម្បីយកឈ្នះចាញ់ក៏ភាគីម្ខាងទៀតមិនអាចទ្រាំរស់នៅជាមួយបានដែរ5ពាក្យសម្ដីឆ្លោះគ្នាឬប៉ះទង្គិចចាប់ផ្ដើមពីពាក្យសម្ដីត្រកួលបបោកជេរជាដើមត្រូវចេះគ្រប់គ្រងខ្លួនឯងកុំបណ្ដោយឲ្យសម្ពាធឬកំហឹងមួយឆាវបំផ្លាញក្តីស្រឡាញ់ដែលខំសាងជាយូរមកហើយ6មុខក្រញើមិនសូវលួសទោះបីព្យាយាមធ្វើចិត្តឲ្យត្រជាក់តែរាងកាយមិនស្ដាប់បញ្ជាយើងទេយើងនៅតែបន្តទឹកមុខមិនល្អលាក់បាំងអារម្មណ៍ពិតហាក់ដូចជាតតចៅនៅពេលវេលាយកយល់គ្នារវាងដៃគូពេលខ្លាំងញញឹមមិនចេញក៏ត្រូវតែញញឹមដែរ7មិនឆ្លោះតល់តែសោះបើមានបញ្ហាអ្វីមួយអន់ស្រពន់ចិត្តហើយនោះហើយមិនព្រមលើកឡើងទៀតបញ្ហាទំនាក់ទំនងនឹងកាន់តែឆ្ងាយទៅឆ្ងាយទៅជោគល្អគួរលើកយកបញ្ហាមកដោះស្រាយជាជាងទុកឲ្យវាកាន់តែធ្ងន់ធ្ងរទៅ8ទុកបញ្ហាចោលមិនដោះស្រាយការទុកបញ្ហាចោលយូរមិនព្រមដោះស្រាយអាចជំរុញឲ្យធ្លាក់ក្នុងបញ្ហារឹតតែធ្ងន់ឡើងធ្ងន់ឡើងដូច្នេះមានបញ្ហាត្រូវចេះប្រឈមមុខជាមួយគ្នាជាបន្តបន្ទាប់